បាទឥឡូវយើងដល់ន័យអ២កិរិយាអកម្មបាទកិរិយាសកម្មអកម្មហ្នឹងបាទអញ្ចឹងកិរិយាអកម្មហ្នឹងគឺជាកិរិយាបាទកិរិយាអកម្មគឺជាកិរិយាដែលមិនត្រូវការកម្មបတ်បាទដែលមិនត្រូវការកម្មបတ်តាមពិតកន្លែងនេះយើងថែមនិយមន័យបន្តិចកិរិយាអកម្មគឺជាកិរិយាដែលមិនត្រូវការកម្មបတ်ផ្ទាល់បាទ តែវាអាចមានកម្មប័តមិនផ្ទាល់អតកិយាកម្មគឺមានមានកម្មប័តមិនផ្ទាល់នៅក្នុងនៅក្នុងរបះនឹងដែរចាំមើលឧទាហរណ៍កោដើយឺតយឺតបាទកោដើយឺតយឺតអញ្ចឹងដើនេះគឺជាកិរិយាអកម្មពីព្រោះវាអត់ត្រូវការកម្មប័តទេអញ្ចឹងយឺតយឺតនេះវាជាគុណកិរិយាបាទគុណកិរិយាហើយមករៀនគុណកិរិយាយើងនឹងរៀននៅវីដេអូបន្តណាយឺតយឺតនេះវាបញ្ជាក់ គុនលក្ខណៈរបស់កិយាសាប់ដើរនេះបាទដើរយ៉ាងម៉េចគឺដើរយឺតយឺតៗបាទមន់រងាវនៅម៉ោង4ភ្លឺបាទមន់រងាវនៅបង4ភ្លឺបាទអញ្ចឹងហើយរងាវនេះគឺជាកិយាកម្មដែលមន់រងាវបាទយើងស្ដាប់ថាមានមន់រងាវបាទប៉ុន្តែនៅម៉ោង4ភ្លឺនេះវាជាវាជាកម្មគេហៅថាកម្មតិស្កាលឯនេះបាទ ព្រមមាននៅឯពាក្យថានៅនេះបាទអញ្ចឹងគេមាននៅឯខ្ង្យល់អញ្ចឹងវាមានកំសម្មយ៉ាងធ្នាក់អញ្ចឹងវាជាកម្មបបត្តិមិនមិនផ្ទាល់ទេបាទវាមិនកម្មបបត្តិមិនផ្ទាល់នៅក្នុងកាយានឹងប៉ុន្តែនៅកន្លែងនេះគេអត់ចង់បដោតអំពីកម្មបបត្តិឯគេគឺតាមនយោបាយនេះថាមិនត្រូវការកម្មបបត្តិពីព្រោះកាយាសັບអកម្មគឺយើងមិនសង្កត់ធ្ងន់លើកម្មបបត្តិទេដោយសារតែវាអាចស្ដាប់ស្ដាប់បានបាទស្ដាប់បាននៅក្នុងប្រយោគនឹងអាចស្ដាប់បានមាននៃគ្រប់ក្រាន់ទោះបីជាអត់មានបន្ថែម កัมបបត្តិមិនផ្ទាល់កដហើយកម្មកន្លែងអីកដហើយបាទគឺយើងអាចស្ដាប់បានចាំមើលឆ្កាយលੂក្នុងភូមិបាទឆ្កាយលੂបើយើងតែឆ្កាយលੂទៅទេដាប់បានអត់គឺបានបាទឆ្កាយលੂបាទអញ្ចឹងក្នុងភូមិយើងក្នុងភូមិនេះជាអីគេបើវាមិនមិនជាកัมបបត្តិវាជាកัมបបត្តិមិនផ្ទាល់បាទកัมបបត្តិមិនផ្ទាល់ប្រហុសវាមានកន្សោមមានធ្នាក់ឃើញទេកន្សោមមានធ្នាក់ក្នុងភូមិនេះ បាទកម្មបត់ដែលហៅថាកម្មកន្លែងកន្លែងបើយើងនិយាយ MP កម្មបត់វាចូលកម្មកន្លែងកន្លែងបាទអញ្ចឹងលੂនេះគឺជាកិរិយាអកម្មហើយក្នុងភូមិនេះយើងអាចនិយាយថាវាជាកម្មបត់មិនមិនបត់បាទក្មែងនេះយុំខាងណាស់បាទអញ្ចឹងក្មែងនេះយុំខាងណាស់យុំបាទក្មែងយុំយុំយុំមិនយុំខាងអញ្ចឹងកន្លែងខាងណាស់បញ្ជាក់នេះឲ្យយុំនេះណាបាទនេះមិនមែនជាកម្មបត់ទេមិនអញ្ចឹងយើងហៅថាកិរិយាអកម្មមានទៅមានមក បាទរស់នៅខ្លាជាសើយំរមឈរធ្វើការរត់ស្លាប់ញញឹមដោះហើបាទហូររីកកើតផ្តុំគុំបាទប្រជុំមួយទឹកបាទរអិលធ្ងោបាទជាដើមលក្ខនឹងលាអញ្ចឹងក្នុងនេះអ្វីដែលខ្ញុំចង់បដោតសំខាន់អឺ អ្នកខ្លះក៏និយាយថាកេយាអាកម្មហ្នឹងវាអត់ត្រូវការកម្មបត់តល់ទេសោះបាទបើសិនជាវាត្រូវការកម្មបត់វាខ្លែងទៅជាកេយាសកម្មប៉ុន្តែនិយាយបែបនេះគឺมันតន្ត្រឹមត្រូវទេគឺកេយាអាកម្មវាអាចមានកម្មបត់มันផ្ទាល់បាទកម្មបត់มันផ្ទាល់ដោយជាផ្នែកស្កាយលੂក្នុងភូមិតដាក្នុងភូមិនេះចិត្តខ្លែងក្នុងភូមិនេះគឺជាកម្មបត់มันផ្ទាល់ហើយបាទកម្មបត់มันផ្ទាល់ហើយប៉ុន្តែយើងសួរថាស្កាយត្រឹមស្កាយលੂនេះយើងស្ដាប់បាននេះគឺបាន អញ្ចឹងហើយតើបងយ៉ាងម៉ានទីងសិកដីបានថាកិយាកម្មគឺជាកិយាដែលមិនត្រូវការកម្មបបត្តិផ្ទាល់ណាយ៉ាងតែនិយមន័យបានយ៉ាងដូចនេះអញ្ចឹងដោយសារតែហេតុអីបានខ្ញុំដាក់ថាកិយាអាចកម្មគឺជាកិយាដែលមិនត្រូវការកម្មបបត្តិតបប៉ុណ្ណឹងណាចាហេតុអីបានខ្ញុំត្រូវដាក់និយមន័យអញ្ចឹងបាទពិភពនេះវាជានិយមន័យស្នូលមួយគឺមានន័យថាវាត្រូវការកម្មបបត្តិទេគឺវាអាចស្ដាប់បានប៉ុន្តែវាអាចនឹងមានកម្មបបត្តិ มันផ្តលអាចមានកម្មវត្តមិនផ្តលបាទនេះគឺជានយមមនីកិយាកម្មបើសិនជាបងប្អូនមានសំណួរអាចខមមិនសួរនៅខាងក្រោមវីដេអូបានបាទសូមអរគុណ